ាសូមស្វាគមន៍មកកាន់កម្មវិធីនាយករងបរិវគ្គទី2ចាមុននឹងជួបជាមួយនឹងប្រធានបတ်របស់យើងជាបន្តចាក៏សូមអរគុណដល់ម្ចាស់បឋមកម្មវិធីគឺបកាសបើសិនជាលោកអ្នកមានបញ្ហាស្រវឹងចាបកាសគឺមានចាប្រសិទ្ធភាពខ្ពស់ក្នុងការបន្សាបជាតិស្រវឹងឬក៏លោកអ្នកមានបញ្ហាបើកបងងួយគេងមិនដល់គោលដៅសូមកុំភ្លេចពិសារបកាសបកាសលើប្រភេទជាពើកម្លាំងវីតាមីនចិញ្ចឹមស្បែកមុខ NNO ដែលជាវីតាមីនជួយចិញ្ចឹមកោសិកាស្បែកមុខនៅពេលយប់ដែលធ្វើឲ្យស្បែកមុខរបស់លោកអ្នកមានសំណើមសភ្លឺថ្លានិងបំបាត់ស្នាមជាំជាពិសេសគឺជួយបំបាត់ស្នាមជ្រីវជ្រួញដែលធ្វើឲ្យលោកអ្នកកាន់តែក្មេងជាងវ័យ NNO មានលក់នៅគ្រប់ឱសថស្ថានហើយនិងគ្រប់ទីផ្សារទាំងអស់នៅក្នុងប្រទេសកម្ពុជាចាឥឡូវមកទៅគឺថាប្រុសប្រមឹកហ្នឹងពិបាកនិយាយគ្នាណាធម្មតាទេគាត់តែបើការអត់បានញ៉ាំគេញ៉ាំលក់ត្រូវហ៎ចាំឆ្ងល់និយាយតែប្រុសប្រមឹកចាំបើយើងផ្នែកខាងនារីប្រមឹកដែរមិនហ្នឹងចាចាំបោះចម្រៀងពីដើមមកបងហ្នឹងហើយស្អប់ណាស្រីៗញ៉ាំស្រាចាបងចេះចេះញ៉ាំស្រាអូយកុំនិយាយមើលមិនស្អីចេះទេនារីខ្មែរអត់ទេអ្នកខ្លះបងបងខ្លះតែពេលយើងអត់ចេះញ៉ាំថាអូរៀបប្រឹកហ្នឹងបើធម្មតាចេះតិចតិចមួយគេទៅណាដើម្បីអ្នកខ្លះស្រាលក្ខណៈស្រាក្រហមមិនទេចឹងនិយាយថាយើងមិនលាក់អីទេយើងព្រោះថាគ្នាយើងហើយយើងមិនហ្នឹងហើយយើងនិយាយទៅអត់មានអ្នកណាស្ដាប់ទៅយើងមានតែ3នាក់យើងហ្នឹងហើយថាហើយព្រោះថាធម្មតាយើងជួបគ្នាម្ដងម្ដងមិនដែរញ៉ាំអីតិចតួចទេមែនទេចាលើកឡើងសិតតង្កេះហ្នឹងហើយហើយជាពិសេសប្រុសប្រមឹកហ្នឹងទៀតមានច្រើនយ៉ាងណាស់ប្រុសខ្លះគាត់ប្រមឹកគាត់ផឹកមកពីស្រវឹងគាត់ចូលគេងប្រុសខ្លះផឹកស្រវឹងវាយប្រពន្ធវាយកូនប្រុសខ្លះផឹកស្រវឹងបោកចានបោកឆ្នាំងប្រុសខ្លះផឹកស្រវឹងប្រើកោសខ្យល់នឹងមិនវិញហើយនៅមានអីទៀតចានៅមានអីទៀតអើយអីបើតាមជនបាត់ឆ្ងាយឆ្ងាយបងបងពូពូខ្លះគាត់ស្រវឹងស្រាឆ្នាំស្រាសយទៅណាសូមអធិស្ឋានគាត់ទៅទៅកើរឿងដេះផ្ដាសចាប់រំលោភកូនក្មេងឬក៏ទៅប្រើអំពើហិង្សាក្នុងគ្រួសារគឺថាវាអាចប៉ះពាល់ច្រើនចាចាអានឹងចាប់បានថាយើងគួរតែពេលខ្លះទៅអាចជួយគ្នាលុបបំបាត់រឿងដែលថាស្រវឹងជ្រុលពេកកុំឲ្យស្រវឹងជ្រុលពេកដោយថាបើសិនជាយើងញ៉ាំយើងញ៉ាំទៅថាតែបន្តិចបន្តិចអីចឹងណាជុំគ្រួសារលេងសប្បាយទៅតែដូចជាញុំអីព្រោះថាញ៉ាំវិញយើងក៏ដូចគ្នាដែរណាញ៉ាំអីមិនបែរបន្តិចទេព្រោះចាប៉ុន្តែធ្វើមិនកណ្ដោយើងមានការគ្រប់គ្រងគ្រប់គ្រងខ្លួនឯងចាមិនដល់ថ្នាក់ថាញ៉ាំទៅវិញស្មារតីចារហូតដូចជាអ្នកខ្លះគាត់វិញស្មារតីធ្វើឲ្យគាត់ទៅខួរថ្នាក់ចរាចរពេលខ្លះគាត់មិនមែនស្លាប់តែខ្លួនឯងទេធ្វើឲ្យអ្នកដែលរួមដំណើរតាមផ្លូវហ្នឹងក៏បាត់បង់ជីវិតដោយសារតែគាត់ចាខ្លះទៀតក៏កើតមានអំពើហិង្សាខ្លះទៀតរហូតទៅដល់សម្លាប់មនុស្សជាដើមចាដូចជាឥឡូវដូចជាអ្នកបងឧបមាថាយើងមិនទាន់មានប្តីឬក៏ទាន់ជាអ្វីទេឧទាហរណ៍ថាយើងមានដៃគូយើងអ្នកចេះផឹកខ្លាំងអញ្ចឹងយើងកំពុងតែចាំផ្លូវពិបាកក្នុងចិត្តទេពិបាកពេលខ្លះទៅយើងបារម្ភពីគាត់ដូចថាអូបើកបោតាមផ្លូវអីអញ្ចឹងទៅមួយទៀតបារម្ភទៅរឿងផ្សេងទៅទៀតទៅមិនថាទៅជាប្តីប្រពន្ធឬក៏ប្អូនប្រុសបងប្រុសទេមិនអញ្ចឹងឲ្យតែអ្នកស្រវឹងតែយើងបារម្ភពីសុខភាពគាត់ខ្លាំងចាប៉ុន្តែគេស្រវឹងគេមិនចេះខ្វះពាក្យដោះស្រាយទេតែដល់ហើយដល់ហើយហ៎យេបន្តិចទៀតដល់ហើយតែដល់ហើយស្ទុះតែទៅបាត់ក្រឹបណាណាតាមផ្លូវស្ងាត់ជ្រាបចឹងថាចូលក្នុងបន្ទប់ទឹកតាមផ្លូវបន្តែចូលទឹកទឹកហើយអ្នកផឹកឥឡូវគេឆ្លាតឆ្លាតណាស់អូគេរៀបកម្រោគេឡើងស្អាតដូចថាឥឡូវគេកំពុងផឹកមួយមាត់ភ័ក្រគេចឹងណាគេយកទូរស័ព្ទដាក់លើតុកដាក់លើតុករួមគ្នាហើយគេសាពីណៃទៀតណាណាប្រពន្ធរោលពីណៃពីកែវិញចឹងទៅអត់ដឹងថាប្រពន្ធគេពងចាំតែឯងមកសបាយចឹងទៅចាគិតយ៉ាងម៉េចដែរតែពេលចឹងហ្នឹងគិតថាវាជារឿងសបាយគេប៉ុន្តែយើងជាមនុស្សស្រីពងចាំតែនៅនៅនៅអង្គុយញ័រញ័រញ័រដៃញ័រជើងអូស្មានណាប៉ុន្មោដល់មកដល់រឿងមកហ្នឹងណាស់
មកស្អីថប់ចឹងហ៎ធ្លាប់ហ៎ហើយដល់ពេលខ្លះបងបងស្រីបងបងជាស្ត្រីគាត់ជាប្រពន្ធណាចាពេលតែប្តីមកគាត់ខឹងណាហើយធម្មតាអារម្មណ៍អ្នកស្វងគាត់ខ្វល់ទេតែយើងឃើញតែជ្រុលមាត់លើគេបន្តិចគេចាប់ផ្ដើមមកមានបញ្ហាអាចនឹងឈានដល់វ័យគ្នាឆ្លោះគ្នាបែកបាក់គ្នាក៏មានដែរសារតែរឿងចឹងជាងមកថាទឹកបដោនិស័យចាតែធម្មតាគ្រប់គ្នាគឺមិនមានអ្នកណាដែរគាត់មិនចេះញ៉ាំទេចាតែមានអ្នកខ្លះគាត់ញ៉ាំទៅគាត់គ្រប់គ្រងខ្លួនឯងបានចាអ្នកខ្លះក៏ទៅឲ្យប៉ាណាប៉ាណីឯងចាដល់ស្អីឡើងសួរយំមិញធ្វើអីឯងមានធ្វើអីទេអត់ដឹងអីសោះហ្មងធ្វើអីខ្លះធ្វើអីខ្លះធ្វើអីខ្លះអត់ដឹងសរុបខ្ញុំនេះលហែងតែគេទាញមកដល់វិញដល់តែមកដល់តែដល់តោចឹងចង់សួរប្រាប់បងស្រីវិញបងថាមិញហ្នឹងបងនិយាយថាមរើប្រុសចរិតមរើប្រុសផ្សេងផ្សេងគ្នាអ្នកខ្លះសវឹងក៏ចេះទៅអ្នកខ្លះសវឹងក៏ចោះទៅចុះបងស្រីនេះបងស្រីឆ្លប់ឆ្លប់ញ៉ាំដែរត្រូវទេចានៅពេលដែលបងសវឹងចរិតបងមិនដែរធម្មតាកម្មវិធីចេះញ៉ាំតាមពួកគេមិនអាចធម្មតាពេលខ្លះអញ្ចឹងខ្ញុំពេលខ្លះខ្ញុំច្រៀងយប់ដល់ពេលអាចនឹងភ្ញៀវអញ្ចឹងហ៎ស្វាគមន៍មកស្វាគមន៍មកកែវហើយមិនមកកែវទេមកយប់ហ្នឹងវាចង់ចូល100កែវហើយចាដាក់យកអត់ញ៉ាំថាយើងរឹកចាដល់ពេលអត់ញ៉ាំគាត់ថាហើយរឹកមិនអាប៉ុណ្ណឹងក៏លើកបានអត់ទេបងសុំទោសបងថ្ងៃនេះខ្ញុំឈឺកំពុងកស្អែកលេបខ្ញុំបាត់ហ្នឹងជីហើយចាក់ញ៉ាំតែផឹកគេចេះខ្វះគេដោះស្រ័យទេខ្វះទេឆ្លាតណាស់ខ្ញុំឈឺក្កែបបងអត់ទេក្កែបអីចាំស្អែកបងឲ្យថ្នាំចាចាចាទេតែចឹងពេលខ្លះក៏ដឹងខ្លួនឯងថាទោះបីជាយើងញ៉ាំតែយើងអាចមានសតិគ្រប់គ្រងខ្លួនឯងបានអាចនៅជ្រៀងបានអាចទឹកបាក់ឡើងទៅផ្ទះបានអាចធ្វើអីដែរថាកុំឲ្យវាខុសឆ្គងអ្វីដែលពេលដែលយើងកំពុងតែមានជាតិនឹងចូលខ្លួនចាមានថាអត្តចរិតរបស់បងទោះបីជាបងមានជាតិស្វឹងប៉ុណ្ណាក៏ដោយប៉ុន្តែបងនៅតែអាចគ្រប់គ្រងខ្លួនឯងបានចាបើសិនជាទាំងអស់គ្នាដូចបងអញ្ចឹងប្រហែលជាល្អមែនតើខ្ញុំដល់ពេលខ្ញុំស្វឹងខ្លាំងខ្ញុំអង្គុយញ៉ាំអត់ចេះអត់ទៅនិយាយទេតែរៀងស្ទើស្ទើអាចនឹងនិយាយខ្លះតែរៀងស្វឹងខ្លាំងហើយញឹមនេះបាក់ញឹមបោហើយអត់ទេចឹងមែនតាគួរឲ្យស្រឡាញ់អញ្ចឹងមកថាការទៅស្វឹងនោះមានលក្ខណៈខុសៗគ្នាចាចាំមកស្អីស្វឹងក្តិចនឹងក្តិចស្វឹងក្តិចហ្នឹងក្តិចហ្នឹងឯងអូយពួកអ្នកស្វឹងក្តិចឲ្យលោឡាទៅទៀតទៅក្លាប់អូច្រឡំអូច្រឡំនិយាយចាំអូយ៉ារំនឹងគេថាបានជួបណារាប់អានតាំងពីនៅមកក្មេងៗទាំងអស់គ្នាឥឡូវក៏នៅតែគ្នាមកដូចថារឿងហ្នឹងបងចាដូចថារឿងហ្នឹងចឹងហ៎មកយល់ចិត្តធម្មតាក្មេងៗចាអញ្ចឹងតើអ្នកផឹកពេលខ្លះក៏បានគេយើងនិយាយទៅយើងពិបាកដែរហ្នឹងនិយាយទៅប៉ះសាច់ឯងតែរំថាតែចុះប្រធានបទហ្នឹងមកគឺថាមិនបងស្រីសុបាយសុបាយហ្មងចានិយាយទៅប៉ះសាច់ឯងសាច់ឯងគេថាហ្មងដាក់ប្រធានបទហ្នឹងមកដូចត្រូវនឹងធ្វើហានេះនេះធម្មតាខ្ញុំនិយាយត្រង់ហ្មងអត់លាក់លេអត់លាក់ចរិតប៉ះទេខ្ញុំក៏ចេះញ៉ាំដែរញ៉ាំបៀញ៉ាំអីចឹងណាប៉ុន្តែក៏ថាការដែលយើងញ៉ាំយើងគ្រប់គ្រងស្ទេអារម្មណ៍ក្នុងការបើកបោឬក៏យើងមានកម្មវិធីអីយើងទៅជីផាសអាប់ទៅហ្មងទៅចាណាកុំឲ្យបបាក់អង្បាក់ញ៉ាំឡានសិនញ៉ាំឡានសិនក៏បានដែរយើងឲ្យអ្នកណាឲ្យផាសអាប់ជូនទៅហ្មងស្រួលជាងតែឥឡូវស្រួលដែរគេមានតាក់ស៊ីមានអីច្រើនណាចាតាក់ស៊ីផាសអាប់ក៏បានអីក៏បានដែរចាឬក៏ឡានពេទ្យមកក៏បានដែរជូនទៅតែអានឹងដូចជាប្រហែលជាទៅដល់ផ្ទះវិញទៅនៅក្រាបនៅមុខទប់ទឹកនឹងហ្មងងើបអត់រួចហ្មងអានឹងអញ្ចឹងអាចអាចវាធ្ងន់ធ្ងរបានដឹកដល់ថ្នាក់ឡានអញ្ចឹងមកថាបងមកស្ត្រីទៅពេលបានប្តីគាត់ប្រមឹកមកខួបអញ្ចឹងគាត់ប្របាំងចិត្តមិនចេះណចាអញ្ចឹងបើចង់សួរដល់បងស្រីវិញអញ្ចឹងស្រីធ្លាប់មានដៃគូដែលគាត់ចិត្តផឹកប្រមឹកអីអញ្ចឹងហ៎បងដែរធ្លាប់មានហ៎មានគាត់ថាមិនដូចជាប្រមឹក
បាទថាដល់ថ្នាក់លេងដឹងខ្យល់អីដូចថាមកនិយាយដឹងគ្នាតែពេលខ្លះទៅខ្ញុំនិយាយអស់ខាងដូចថាអ្នកដែលស្គាល់ខ្ញុំគេមិនសូវខ្លាំងជាងខ្ញុំហ្មងខ្ញុំរៀងញ៉ាំច្រើនជាងអត់អួតទេអត់សូវអួតហ្មងនេះតាប់អីទេគាត់នៅថាអញ្ចេះចេះអ្នកណាក៏គាត់ចេះញ៉ាំដែរគាត់នៅថាអាចគ្រប់គ្រងបានអញ្ចឹងណាហើយបើសិនជាដៃគូខ្ញុំវិញពីមុនចង់និយាយថាពីមុនណាតែឥឡូវអត់ទេគាត់ថាដូចជាអញ្ចឹងយើងនៅអង្គុយចាំនៅផ្ទះអញ្ចឹងគាត់ថាពេលខ្លះយើងចង់ដឹងថាគាត់នៅណាអីនៅណីអញ្ចឹងកុំឲ្យថាយើងបារម្ភថាគាត់អាចគាត់ទៅជប់លៀងជាមួយមិត្តភក្តិទៅមកវិញក៏បញ្ហាតាមផ្លូវឬក៏គាត់ឧទាហរណ៍ថាគាត់ចាំគ្រូថ្នាក់ឬក៏ទៅស្រងដល់ថ្នាក់ខ្លាំងទឹកណោដេកកលៀតណាអីអញ្ចឹងទៅណាអញ្ចឹងចាំចាពេលខ្លះអញ្ចឹងតែបើសិនជាផ្ទាល់ខ្លួនខ្ញុំគឺមិនដែលមានជួបអញ្ចឹងទេគាត់ថាអាចគេថារំលងយប់អីចឹងអានឹងមានតែมันមានបញ្ហាក្នុងគ្រួសារអីដល់ថ្នាក់អញ្ចឹងចឹងនេះគឺស្រងតែនៅមានបច្ចុប្បន្នហ្នឹងនៅមានច្រើនដូចជាអ្នកដូចថាគាត់នៅតាមសុខស្រែចំការអញ្ចឹងណាគាត់នៅមានអាកំហឹងដូចថាពេលដែលស្រងខ្លាំងដូចថានិយាយរួមទៅហៅប្រមឹកហ្មងដូចងើបឡើងបើកភ្នែកឡើងដាក់ទៅដាក់ដក200មកដក់មេដក់មេ500កាន់ក្តាប់7មួយក៏គ្រប់ដែរហ្នឹងបើអត់ដក់មេញ័រសាច់ចឹងគាត់ទៅដល់200មកអាហ្នឹងបានរៀងអត់លេងទៅថាលេងញ័រសាច់ហើយដល់ពេលជាប្រចាំទៅខូចតែដល់ពេលចឹងហើយក៏គាត់អាចនឹងឈានដល់7ហឹងសាក្នុងគ្រួសារចាហើយពេលខ្លះទៅក៏អាចឈានទៅដល់ពេលខ្លះគាត់ជ្រុលដៃទៅអាចធ្វើឲ្យបាត់បង់ជីវិតក៏ថាបានហើយបន្សល់ទុកនៅក្មេងកំព្រាកូនកំព្រាហ្នឹងទៅចាប្តីជាប់គុកចឹងទៅចាប្រពន្ធត្រូវបានស្លាប់បាត់បង់ជីវិតចឹងទៅក៏ដោយសារតែស្រានេះឯងចាក៏ទៅថាពេលខ្លះហ្នឹងក៏តាមពេលគាត់ស្វឹងមួយទៀតគឺគាត់ចូលចិត្តធ្វើអីឲ្យល្បីខ្លួនឯងចាខ្ញុំមើលឃើញសង្គម Facebook ប្រហែលរយៈសប្តាហ៍មុនដូចបងប្រុសហ្នឹងគាត់ស្វឹងជ័យប្រពន្ធគាត់ឃើញប្រពន្ធគាត់ទៅនៅមួយអ្នកទី3អីចឹងទៅមើលទៅមានអារម្មណ៍ថាដូចគាត់កំពុងតែស្វឹងពេលហ្នឹងមែនទេចាដល់ពេលអញ្ចឹងគាត់ភ្លេចខ្លួនឯងថាជានរណាគេគាត់យកស្បែកជើងវាយក្បាលហ្នឹងហើយហើយចេះអត់យកដុំថ្មវាយទេយកស្បែកជើងយ៉ាងដែរអត់ខ្ញុំឆ្លាតពូនឹងគាត់ឆ្លាតគាត់ឈឺចាក់គាត់ឆ្លាតចាតោះថាយកបើជើងវាយតើអាជើងវាមិនទន់វាយសោះវាយតែតាមិនចេះហេតុមិនចេះកែមិនចេះផ្ទាត់ផ្ទាត់ទន់ហ្នឹងមិនចេះយកសាក់វាយសាក់មើលមិនចេះហេតុមិនចេះកែមិនចេះផ្ទាត់គាត់នឹងលើវាយទៅផ្លុតហ្នឹងហើយសាក់យកសាក់វាយសាក់អត់ឈឺទេនេះគេថាមកពីអន្តពលគ្រឿងស្រវឹងហើយពេលខ្លះគេថាគាត់តែម្នាក់ឯងណាពេលតែបាត់បោអញ្ចឹងទៅគាត់មានគ្រូអ្នកចាស់គាត់ដូចជាក្លាប់ឡានក្លាប់អីឬក៏គាត់ប៉ះពាល់ផ្លូវខ្នល់អញ្ចឹងទៅហើយដូចនេះគាត់មានបារម្ភអីទេគាត់គាត់ថាពេលតែគាត់ចេញទៅផឹកគឺសុបាយតែអ្នកនៅផ្ទះគឺកំពុងតែរងចាំគាត់ហើយសំខាន់អាចប៉ះពាល់ដល់សុខភាពអីអញ្ចឹងទៅពេលខ្លះអ្នកខ្លះគាត់ស្រវឹងខ្លាំងក៏គាត់អាចដូចជាចងេងចងាំងចុះមកហើយណាគេអាចចេះហើយមួយទៀតមនុស្សប្រុសខ្លះស្រវឹងនិយាយដើមស្រីអូថាឲ្យតែបានផឹកនឹងនិយាយដើមនិយាយដើមឯប្រពន្ធខ្ញុំប្រពន្ធចេះប្រពន្ធហាយចាញ់ប្រពន្ធអញទេប្រពន្ធអញល្អជាងចេះហើយពេលខ្លះប្តីប្រពន្ធពងឲ្យស្រឡាញ់គ្នាតែពេលចូលវងផឹកយូរចេះតែមានកំណត់ផ្លាស់ប្ដូរគ្នាច្រើនចឹងតែដល់រឿងតែជារឿងហឹងសាមែនតែប្រពន្ធអញដូចប្រពន្ធគេអួតគ្នាអួតគ្នាហ្នឹងចេះអួតចេះអួតឡើងទៅជារឿងហ្នឹងហើយអីហ่าប្រពន្ធឯងអីហ่าប៉ុនអញ្ចឹងហើយចាចឹងហើយចានារីវិញចានារីដូចជាមិនអីទេនារីផឹកបានលើថាមានប្រុសអីខ្លះតែនៅក្បែរនៅផឹកបានច្រើន
អត់ទេប្រុសនឹងគេថាធម្មតាបបធរដែលការញ៉ាំនេះហ่าគឺថាវាទូទៅទៅហើយប៉ុន្តែចរិតបកគលឯបកគលខ្លះគាត់ធ្វើចងេងចងាងចាវាមានគ្រប់បែបយ៉ាងទាំងអស់អត់ទេបើយើងគ្នាយើងវិញបើសិនជាស្រវឹងខ្លាំងតោះតែអូខេស្រវឹងខ្លាំងតោះតែខ្លាប់ហើយហើយមានន័យថាអញ្ចេះតាបបងស្ត្រីដែលគាត់មានប្តីជាអ្នកផឹកឬក៏ដៃគូជាអ្នកផឹកហ្នឹងពេលខ្លះពេលដែលឲ្យតាស្រវឹងគឺគាត់មានបញ្ហានៅក្នុងគ្រួសារហើយតែពេលយើងហាមឃាត់គាត់ដែរប៉ុន្តែគាត់នៅតែមិនព្រមគាត់បារម្ភពីសុខភាពខ្លួនគាត់ដែរហើយបើធ្វើមិនបើជ្រុលយកចាប់ដៃយកប្រពន្ធទៅហើយចុះមករីបတ်ចម្រៀងពីដើមមួយហ៎ដែលគាត់ច្រៀងថាសុខចិត្តសុខចិត្តសុខចិត្តឲ្យគាត់ប្រមឹកខាន់បាជាងគាត់មានស្រីចាបងយកមួយណាមែនបើសិនជាបងវិញចាប្តីប្រមឹកនិងប្តីមានស្រីចាប្រមឹកចង់និយាយណាអញ្ចឹងប្រមឹកសោតប្រមឹកកាចវាម្យ៉ាងម្នាក់វាម្យ៉ាងម្នាក់សិតតែរឿងពិបាកចិត្តសិតតែរឿងពិបាកទាំងអស់បើសិនជាខ្ញុំវិញក៏មិនយកទាំងពីរសិតចង់យកប្តីអាចារ្យវត្តហ្មងទៅមែនក៏អត់ចេះផឹកក៏អត់ចេះស្អីក៏អត់ចេះដែរតែស្ងៀមមិនចេះលួចចាបើនិយាយបើនិយាយពីរឿងប្តីប្រមឹកឬក៏ប្តីមានស្រីសិតតែពិបាកទាំងអស់មិនដឹងថារឿងមួយណាចុះប្តីកាន់លុយវិញហ៎បងមិនដែរអានោះគាត់ពិបាកជាងពីនោះទៀតដោយសារអីទៅគាត់ដឹងទុកទរៈថាយើងត្រូវទិញនេះទិញនោះទៅមកត្រឹមត្រូវព្រោះគាត់ដូចថាបើសិនជាគាត់កាន់លុយវិញគាត់មេជាមេគ្រួសារគាត់រកលុយមកគាត់ទុកខ្លួនឯងគាត់បែងចែកពេលខ្លះទៅគាត់ថាហ៎មួយថ្ងៃយុទ្ធសាស្ត្រតែប៉ុណ្្នេះឯងឧទាហរណ៍ថាយើងចង់បានអីយើងចង់ធ្វើអីបន្ថែមទៀតគឺมันអាចអត់មានត្រូវតែសុំពីគាត់ត្រូវចង់ទិញនេះអូលាដៃសុំកើតតែគាត់សួរដេញដោលយើងទៀតយកលុយតាណាច្រើនម៉េចហើយមហូបស្ងោបកងសោះក៏សុំឲ្យច្រើនម៉េចម្ងសិបកងហើយឲ្យគ្នា5000អីមើលហើយត្រូវតិចពេល10000ហ្នឹងឯងធ្វើមហូបប្រហែល10មុខចាំមកថាបើសិនជាប្តីនឹងប្រមឹកហើយប្តីនឹងអ្នកកាន់លុយទៀតពេលខ្លះគាត់សុខចិត្តពេលខ្លះគាត់ឲ្យលុយប្រពន្ធទៅប៉ុន្តែគាត់ដកទុកមកចំណាយច្រើនចឹងទៅសម្រាប់ខ្លួនឯងនៅពេលដែលគាត់ស្វែងចង់ទៅទិញគ្រឿងស្វែងផឹកចឹងទៅចាអញ្ចឹងយើងចង់ដឹងថាតើមតិនៅខាងក្រៅមានការយល់ខុសចំណាដែរចំពោះប្តីដែលស្វែងហើយប្តីកាន់លុយទៀតយើងទៅជួបទាំងអស់គ្នានំមកជូនលោកអ្នកដែរបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចបើកម្លាំងបានបាកាលើសពីភេសជ្ជៈបើកម្លាំងវីតាមីនចិញ្ចឹមស្បែក NNO ដើម្បីស្បែកមុខស្រស់ថ្លាភ្លឺមាត់រលោងនិងក្មេងជាងវ័យ Mega We Care